សម្រាប់ខ្ញុំមកនៅភូមិស៊ីកាលពី2015ហើយខ្ញុំមកនៅភូមិស៊ីហ្នឹងពីមួយខ្ញុំគិតថាខ្ញុំមករៀនសូត្រហើយតន់ច្បាស់នឹងកន្លែងភូមិស៊ីឯគិតតែរឿងរៀនហើយនឹងអត់ចំណាយថវិកាដល់ពេលខ្ញុំមកនៅភូមិស៊ីបានមួយឆ្នាំឬទៅ2ឆ្នាំហ្នឹងខ្ញុំក៏បានចាប់អារម្មណ៍ដែរពួកគាត់បរៀនការងារទាក់ទងនឹងការផលិតស្វ័យអន្ទីហើយនឹងមើលគំរូឃើញឆើគាត់គ្រប់គ្រងក្មេងៗអញ្ចឹងទៅធ្វើឲ្យខ្ញុំហ្នឹងចាក់អារម្មណ៍ខាងរៀនគ្រប់គ្រងហើយនឹងខាងជំនួញក្រសែអន្ទីអាហ្នឹងគឺខ្ញុំនៅភូមិស៊ីហ្នឹងបានមួយឆ្នាំទៅខ្ញុំគិតបែបហ្នឹងដល់ពេលឥឡូវហ្នឹងវាក៏បានវាមានភាពតំណែងទៅជាមួយអ្នកក្រៅប្រទេសហើយនឹងដោយលោកគ្រូឌីអញ្ចឹងគាត់បាននាំក្មេងៗមករៀនសូត្រអបាំហើយអាហ្នឹងវាជាកម្មវិធីមួយដែលធ្វើឲ្យយើងហ្នឹងស្និទ្ធស្នាលជាមួយអ្នកដែលយើងមិនបានធ្លាប់ស្គាល់ហើយយើងក៏មិនបានដឹងថាពួកគាត់ហ្នឹងចូលចិត្តអីដល់ពេលយើងមកទៅយើងវាមានភាពតំណែងហើយវាជាមិត្តភាពដែលស្និទ្ធស្នាលអ្នកក្រៅអាហ្នឹងគឺជាចំណុចនៅភូមិស៊ីដែលល្អខ្លាំងមែនទែនហើយទៅមកទៀតដល់ពេលបានដល់រំលបាំហើយឬមួយធ្វើការងារជាមួយលោកគ្រូឌីខ្ញុំក៏ចាប់អារម្មណ៍ខាងភាពទំនាក់ទំនងចូលចិត្តរាក់ទាក់ជាមួយមនុស្សចាស់ៗហើយនឹងក្មេងៗក៏ខ្ញុំចូលចិត្តដែរអាហ្នឹងគឺគំនិតរបស់ខ្ញុំហើយស្រឡាញ់រាល់ថ្ងៃដល់ពេលចាស់អីហើយខ្ញុំក៏បានយល់ដឹងថាភូមិស៊ីហ្នឹងអ្វីទៅជាការងារអ្វីទៅជាការរៀនសូត្រហើយនឹងធ្វើការបែបម៉េចបានកុំឲ្យគិតថាយើងធ្វើការពលកម្មដើម្បីយកទៅលុយហើយយើងអត់ទៅសិក្សារៀនសូត្រនៅខាងក្រៅសាលាចឹងហើយខ្ញុំក៏អាចបញ្យល់តំណែងជាមួយក្មេងៗហ្នឹងឲ្យពួកគាត់បានយល់ពីកន្លែងភូមិស៊ីអស់ហើយនៅចាប់អារម្មណ៍ថាមុនភូមិស៊ីកើតជួបឆើអ្វីខ្ញុំចាប់អារម្មណ៍អូគឺជាកម្មថាគ្រឿងភាពការ៉ូស៊ីចាប់អារម្មណ៍លើការ៉ូស៊ីដំបូងខ្ញុំបានចូលរួមការងារចន្ទទីនៅអូកាហើយចាប់អារម្មណ៍ថាចង់ខ្លាយជាអ្នករ៉ូស៊ីចង់មានលុយចង់មានមុខមានមាត់មួយនៅក្នុងសង្គមភាសាតែនៅខាងបានខ្ញុំចាប់អារម្មណ៍ដើរមកបន្តជាមួយនឹងភូមិស៊ីរហូតដល់មានភូមិស៊ីហើយនឹងបានចាប់តាមដូចថាការងារមួយចំនួនដូចជីវកម្មតែវាមិនបានជោគជ័យតែខ្ញុំសប្បាយចិត្តគឺនឹងបានសិក្សារៀនសូត្រជាមួយនឹងវាហើយពេលកន្លែងនេះដែលថាការយល់ដឹងឬមួយក៏បទពិសោធន៍អត់មានហើយអត់មាននៅក្នុងសង្គមនៅការងារជាក់ស្ដែងតែដល់ពេលបានមកនៅនេះការងារចេះច្រើនថាតែខាងងារចេះទេមើលទៅការងារតែតំណែងតំណងឬមួយក៏ការងារក្នុងសង្គមអញ្ចឹងរាល់ថ្ងៃខ្ញុំរកបានថាដឹងថាខ្លួនឯងចូលចិត្តអីហើយចង់ធ្វើអីហ្នឹងទៅធ្វើឲ្យខ្ញុំចង់បន្តទៅមុខទៀតដើម្បីសម្រេចនៅគោលដៅឬមួយក៏ចំណង់ចំណូលចិត្តខ្លួនឯងខ្ញុំនៅភូមិស៊ីទី1ខ្ញុំរឿងជីវភាពខ្ញុំអត់សូវមានហើយកន្លែងហ្នឹងជាកន្លែងល្អដោយសារតែយើងមិននៅយើងអត់អស់លុយគេអត់អស់លុយញ៉ាំអត់អស់លុយអាហ្នឹងសំខាន់សម្រាប់ខ្ញុំហើយមួយទៀតបានរៀនហ្វ្រីទៀតទៅវាចំណេញលើចំណេញហើយមួយទៀតពេលខ្ញុំបណ្ដឹងមុនដំបូងខ្ញុំអត់សូវយល់ពីភូមិស៊ីដោយសារតែពេលយើងរៀនផងហើយយើងធ្វើការផងទៅខ្ញុំគិតថាប្រហែលជាអាហ្នឹងវាមិនមែនជាថាការរៀនសូត្រទេចាដល់ពេលវាជាអាការងារថាពលកម្មតែខ្ញុំអត់សូវយល់ទៅពេលកន្លងមកទៅបាន2 3ឆ្នាំនឹងឯងនៅបានរៀនយូរទៅរៀនយល់ហើយពីមុនខ្ញុំអត់ស្គាល់ខ្លួនឯងខ្ញុំទៅចិត្តអីគេខ្ញុំស្រឡាញ់គេទៅពីមុនដំបូងខ្ញុំចេះតែស្រឡាញ់ជំនាញការងារអីខ្ញុំចេះតែស្រឡាញ់បដិបដាស់ហើយពឹងវាទៅពេលនៅនឹងពេលយើងធ្វើថាខ្ញុំអត់ដឹងថាខ្លួនឯងចូលចិត្តនំហ៎ចូលចិត្តខាងនំទៅពេលទៅខ្ញុំរៀនខាងនំទៅពេលទៅខ្ញុំមានអារម្មណ៍ថាខ្ញុំស្រឡាញ់ខ្ញុំចូលចិត្តទៅខ្ញុំគិតថាវាល្អដោយសារយើងយល់ពីខ្លួនឯងយើងដឹងថាខ្លួនឯងស្រឡាញ់ហ្នឹងមិនវងខ្ញុំមកនៅភូមិស៊ីដើម្បីរៀនដោយសារតែនៅភូមិយើងសាលាឆ្ងាយហើយផ្លូវពីភូមិមកសាលាមានព្រៃទៅយើងពិបាកធ្វើដំណើរពេលលោកគ្រូក៏ចោះទៅភូមិទៅក៏បានយកក្មេងៗទៅគាត់ប្រាប់ថាមណ្ឌលនេះធ្វើដោយជនជាតិជប៉ុននិងលោកគ្រូអីចូលរួមទាំងអស់គ្នាហើយពេលម្នាក់នេះអត់មានចំណាយថ្លៃទឹកថ្លៃភ្លើងឬក៏ថ្លៃម្ហូបដែលយើងនៅសប្តាហ៍ថ្ងៃចឹង
ដល់ពេលអញ្ចឹងទៅខ្ញុំក៏ស្ម័គ្រចិត្តមកចង់រៀនតហើយមកដល់នេះខ្ញុំបានឃើញពីសមត្ថភាពខ្លួនឯងvàការនៅភូមិខ្ញុំរស់របាំជួយចិត្តរបាំប៉ុន្តែអត់គិតថាខ្លួនឯងចេះរបាំដល់ពេលបានមកដល់ហ្នឹងលោកគ្រូគាត់ជួយជ្រោមជ្រែងខាងប្រហែលផារបាំហើយឲ្យចុះទៅប្រហែលក្មេងៗនៅតាមភូមិតែបានយល់ពីរបាំច្រើនហើយយល់ពីភូមិស៊ីដូចថាធ្វើការខាងចន្ទីឬក៏ខាងផ្នែកហាងយើងធ្វើការមិនមែនដើម្បីលុយដើម្បីអីតែយើងធ្វើការដើម្បីលុយថ្លៃទិញម្ហូបនិងគឺទឹកភ្លើងយើងរាល់ថ្ងៃហើយឥឡូវក៏ខ្ញុំរៀនចប់ហើយបានមកនៅភូមិស៊ីខ្ញុំបានរៀនចប់តែខ្ញុំនៅបន្តនៅភូមិស៊ីគឺផ្នែកធ្វើការផ្នែកខាងភេសជ្ជៈហើយនឹងពេលទំនេរជួយខាងចន្ទី សម្រាប់ខ្ញុំមកវិញខ្ញុំអត់ស្គាល់ភូមិស៊ីគឺនិយាយទៅខ្ញុំមកតាមម៉ាក់បូណាខ្ញុំអត់ដឹងថាភូមិស៊ីហ្នឹងអីគេកន្លែងធ្វើអីទេពេលមកយូរទៅការងារដំបូងដែលខ្ញុំជួបនៅភូមិស៊ីគឺសម្អាតស្វែងមន្ទីរខ្ញុំគិតថាមិនក៏គេឲ្យខ្ញុំធ្វើស្វែងមន្ទីររាល់ថ្ងៃចឹងទៅខ្ញុំគិតថាវាប្រើកម្លាំងខ្ញុំទៅដល់ពេលធ្វើទៅខ្ញុំបានប្រាក់ចំណូលខ្លួនឯងទៅខ្ញុំក៏ចាប់ផ្ដើមខំប្រឹងធ្វើទៅក៏ខ្ញុំអត់សូវចំណាយលុយពីខាងគ្រួសារខ្ញុំទេដល់ពេលដល់ឥឡូវខ្ញុំរៀនចប់ខ្ញុំអាចដឹងថាការងារខ្លួនឯងអីដែលខ្ញុំចូលចិត្តហើយខ្ញុំធ្វើវាក៏ខ្ញុំបានប្រាក់កម្រៃខ្លួនឯងអត់សូវចំណាយលុយពីគ្រួសារពីច្រើនគឺខ្ញុំមកនៅភូមិស៊ីខ្ញុំអត់សូវចំណាយលុយលើគ្រួសារច្រើនហើយថាភូមិស៊ីល្អដោយសារតែភូមិស៊ីផ្ដោតទៅលើវិធីយើងស្រឡាញ់អីគាត់មានជំរុញយើងថែមអត់អីដែលយើងស្រឡាញ់គឺជំរុញយើងឲ្យតទៅមុខ នៅភូមិស៊ីខ្ញុំអាចរៀនផងហើយធ្វើការផងនេះជាបទពិសោធន៍ថ្មីន័យថាខ្ញុំអាចបដោតទៅលើការរៀនទៅមុខនេះខ្ញុំអាចធ្វើការហើយពេលដែលខ្ញុំរៀនហើយខ្ញុំអាចស្វែងយល់ពីការងារផ្ទាល់ទៀតដល់ពេលហ្នឹងខ្ញុំអាចដឹងមុនថាតើអីដែលខ្ញុំអាចធ្វើបានហើយអីអត់ចង់ធ្វើហើយធម្មតាយើងរៀនដើម្បីធ្វើការរលុយអញ្ចឹងពេលដែលយើងរៀនផងយើងធ្វើការផងចំណេះដឹងរបស់យើងកាន់តែខ្លាំងទៀត ខ្ញុំមករស់នៅភូមិស៊ីដំបូងដោយសារខ្ញុំមិនជាទីបាក់ខាតនៅខ្ញុំអត់មានលទ្ធភាពទិញម៉ូតូសម្រាប់ជិះទៅរៀននៅសាលាឬក៏វល់បន្ទុករៀននៅនឹងទីផ្សារវាឆ្ងាយពីផ្ទះតែអញ្ចឹងខ្ញុំមកនៅហ្នឹងខ្ញុំលឿននឹងថាកន្លែងហ្នឹងគឺអាចរស់នៅហ្វ្រីហើយខ្ញុំមករស់នៅហ្នឹងហើយពេលមកដំបូងពេលប្រជុំដំបូងឃើញថាសាលាគឺនៅជិតដែរអញ្ចឹងវាអត់ពិបាកក្នុងការប្រមណាហ្នឹងការគិតដំបូងពេលឥឡូវខ្ញុំអាចបានការងារពីភូមិស៊ីហើយអាចរកប្រាក់កម្រៃខ្លួនឯងដោយមិនបាច់ពឹងប្រាក់ពីផ្ទះមកហើយក្នុងរយៈពេលខ្ញុំមក3ឆ្នាំហ្នឹងគឺសឹងមិនដែរសុំលុយម៉ែមកសម្រាប់គេខ្ញុំមក នៅ Sky គោលបំណងមកដំបូងមកដើម្បីរៀនបាននៅចិត្តសាលាហើយដើម្បីកាត់បន្ថយចំណាយលើសាំងម៉ូតូដោយសារខ្ញុំអត់ចង់ជួលបន្ទប់ដល់ពេលខ្ញុំមកនៅ Sky បានមួយឆ្នាំខ្ញុំរៀនពី Sky បានច្រើនការងារដូចជាការចំមាន់ដាំដំណាំដែលធ្វើនៅផ្ទះខ្ញុំខ្ជិលផុតពេលបានមកនៅ Sky គឺកែប្រែបានច្រើនការនិយាយអីខ្ញុំមិនសូវជាអ្នកចេះនិយាយប្រហែលទេដោយសារនៅ Sky នេះអាចតាក់ទងជាមួយមិត្តភ័ក្តិដូចគ្នាទៅរៀងគ្រាន់ចេះនិយាយ ហើយខ្ញុំអាចគ្រប់គ្រងបានតិចតួចដោយសារឈើអ្នកណែនាំផ្ទាល់ហើយស្នាដៃភូមិស៊ីខ្ញុំគិតថាដោយសារតែនៅទីនេះអាចខ្ញុំរៀនបានហើយសាលាចិត្តហើយខ្ញុំអាចញ៉ាំ free និងគេ free នៅនេះតែដល់ពេលខ្ញុំនៅបាន2-3ឆ្នាំខ្ញុំទៅនៅជាការបានផ្លាស់ប្ដូរគំនិតនឹងទៅស្រងដោយបានធ្វើការងារជាមួយនឹងបោះចន្ទីអ្នកភូមិហើយការងារហ្នឹងដែលអាចជួយសហគមន៍បានទាំងមូលអញ្ចឹងគិតថាការងារហ្នឹងអាចជួយសង្គមបានខ្ញុំអាចចូលរួមជួយដល់ពេលមួយចំណុចទៀតគឺខ្ញុំអាចអភិវឌ្ឍខ្លួននៅទីហ្នឹងបានដោយអនុវត្តផ្ទាល់មិនចាំបាច់ទៅតាណាណានឹង រៀនសូត្រពីតាឬអ្នកគ្រូឬឈើសូត្រពីការងារផ្សេងៗនិងមួយទៀតដោយសារតែដៃខ្ញុំគាត់ជាភាពខ្វះខាតអញ្ចឹងខ្ញុំអត់ចង់រំខានគាត់សារតែគាត់ត្រូវមើលថែខ្ញុំញ៉ាំលុយខ្ញុំរាល់ខែអញ្ចឹងនៅនឹងខ្ញុំអភិវឌ្ឍខ្លួនផងរកប្រាក់ចំណូលបានផ្ទាល់ខ្លួនផងអត់ពិបាកសុំលុយគាត់ទេហើយឆ្លៀតពេលហ្នឹងក៏រៀននៅសាលារៀនផងធ្វើការផងដើម្បីបានរៀន បានជាខ្ញុំនៅ Sky ដំបូងតែ
ទៅខ្ញុំចាប់អារម្មណ៍រឿងកុំព្យូទ័រដែរដោយសារតែពីមុនខ្ញុំអត់ដែរដូចថាខ្ញុំនៅផ្ទះឆ្ងាយពីសាលាចឹងខ្ញុំអត់សូវហ៊ានជិះកង់មករៀនទេជិះកង់មករៀនតែឯងដោយសារតែវាឆ្ងាយហើយស្រីពេលខ្លះខ្ញុំអត់សូវដែរបានរៀនក្រៅសាលាទេខ្ញុំរៀនតែក្នុងសាលារដ្ឋពេលខ្លះគេរៀនអង់គ្លេសនៅក្រៅសាលាដូចសាលាផ្ទះយើងដែលឆ្លាតអភិវឌ្ឍរងហើយខ្ញុំរៀនកុំព្យូទ័រអីខ្ញុំទៅចូលរៀនកុំព្យូទ័របានប្រហែលជាខែ2ខែឈើទៅនិយាយរឿងនៅ Sky ទៅខ្ញុំចាប់អារម្មណ៍ហើយមកនៅដោយសារតែ Sky អត់ពិបាកថ្លៃនៅផ្ទះជួលថ្លៃអីវាអត់ពិបាកអស់លុយហើយថ្លៃកូនថ្លៃអីវាអត់ពិបាកអស់លុយហើយគិតថាជួយធ្វើការទៅដោយសារតែយើងមកនៅមួយគេ free អីទៅខ្ញុំមកនៅហ្នឹងហើយខ្ញុំដឹងថាខ្លួនឯងអភិវឌ្ឍច្រើនជាងមុនដោយសារតពីមុនខ្ញុំគិតថាខ្លួនខ្ញុំភាគច្រើនគិតទៅរឿងអន់ខ្លួនខ្ញុំអន់តែឥឡូវខ្ញុំដឹងថាខ្ញុំអាចធ្វើអីបានខ្លះហើយខ្ញុំគិតថាខ្ញុំរីកចម្រើនជាងមុនច្រើនទៅផ្ទះរៀនពីមុនគិតថាខ្លួនឯងប្រហែលជាគ្មានការងារអនាគតតែឥឡូវបានរៀនកុំព្យូទ័របានរៀនអង់គ្លេសឆើហ្វ្រីហើយខ្ញុំទៅរៀននៅសាលាក៏រៀនកុំព្យូទ័រអីភាគច្រើនរៀនស្រួលនៅសាលាភាគច្រើនដោយសារតែវារៀនតាមក្រោយចឹងទៅស្រួលក្នុងការធ្វើកម្រងធ្វើអីយើងអាចដឹងបានច្រើនថាទៅនៅ Sky អភិវឌ្ឍបានច្រើន Very nice ស្ដាប់ពីយើងទៅហាក់ដូចជារឿងរ៉ាវពីចូលឆ្នាំមុនគឺថាចង់ស្រកទឹកភ្នែកដល់ថាពេលនោះសម័យគេគឺយើងទៅពេលដែលគ្រូចប់ទៅវិញហើយគ្រូលាក់ម៉ងអីគ្រូចាប់ដើមសម្រាប់ពីណតគ្រូវិទ្យាក្មេងមួយសបល់វារៀនវិស័យជាងគេតិចផងបានទៅសិនក្បាលតែការរាប់អីឃើញវាថាយកទៅដែរហើយនៅពេលម៉ោងសម្រាប់គឺវានាំគ្នាទាញអាសភៅព្រោះនៅក្លាប់ហ្នឹងមានតែធ្វើរឿងអានគ្រូបានទុំថតហ្នឹងរហូតគឺនឹងឃើញមានតែតូចជាងគេហើយវាទៅផ្អែកទៅគេវាអានទៅទៅវាបានទៅចឹងហើយក៏បានមានឱកាសហើយសប្បាយចិត្តពេលដែលលោកតាទីតែនឹងមកប្រាប់ថានឹកឃើញគូយើងមុនតាមពិតគ្រូស្គាល់ពេញច្រើនកន្លែងដែលចង់ទៅតែគឺថាសម្រាប់ពេញទៅពេញជាងគេគឺថាពេលដែលចូលទៅសាលារៀនគឺថ្នាក់ទី6 ពី3នាក់អូអត់ចង់ទៅរៀនដោយសារសាលាមកអញ្ចឹងគឺថាដើមមកអញ្ចឹងហ្នឹងគឺពួកយើងគឺថាទី1មាននិស្ស័យសិល្បៈឲ្យឃើញថាឥឡូវ7ឆ្នាំនេះយើងមានបាត់បង់ក្មេងជាច្រើនដែលគាត់ត្រឡប់ទៅវិញគាត់រៀនគាត់បោះបង់ប៉ុន្តែឃើញសប្បាយចិត្តពួកយើងដែលនៅរក្សាហើយឃើញវត្តការប្រែប្រាយជាពិសេសមានវាសនាជាងគ្រូទៀតបានទៅដល់ជប៉ុនហ្នឹងហើយបានទៅស្គាល់ទេឃើញវត្តហើយរាល់ថ្ងៃដែលប្រឹងក៏ដល់សាក់មួយទៀតហើយអូខេខ្លាចបាត់បង់ញ៉ាឬសួរពួកឯងថាចង់ទៅនោះបាទអូខេព្រោះថាគ្រូមិនទាន់ជួយដល់ពួកឯងដល់ត្រូវហើយបានពួកឯងបោះបង់ចោលអញ្ចឹងគ្រូមានគោលដៅទី1គឺចង់ឃើញឯងដល់ត្រូវដល់តាមគោលតែគោលដៅសម្រាប់មិញថាពួកឯងស្រឡាញ់យ៉ាងណាស្រឡាញ់អំបាំអញ្ចឹងថាយើងថ្ងៃនេះអត់ទាន់ទេគោលដៅយើងសម្រាប់យើងមិនទាន់រកបានប្រាក់ចំណូលពីរបស់ទៅបានទៅអញ្ចឹងបើសិនជាខ្លាចគ្រូអញ្ចឹងគឺថាគិតហើយចិត្តពួកឯងអាចចិត្តដើរចោលគ្នាតែគ្រាប់ព្រោះនៅហូបបាយជាមួយគ្នារៀនសុខមួយគ្នាហើយអាចចិត្តអូអាចចង់លះទៅនោះគូជាស្រាហេតុអីបានជាអារម្មណ៍របស់យើងមិនទៅដល់គ្នាមិនស្រឡាញ់គ្នានឹងណាទុកវាបោះទៅ